ស្មាននឹកឃើញអាណិតញោមស្រីញោមញោមស្គាល់ហើយនៅច្បាមបើមិនប្រាប់អ្នកណាទេអាយុ80ហើយអាកូននោះផឹកស៊ីប៉ោឡែចូលគុកចូលច្បាក់ហើយកាន់ស្រាក់ត្រាទៅចូលគុកយកបាយឲ្យពីណាញាតញោមយកបាយឲ្យពីណាយកបាយឲ្យកូនឲ្យទៅត្រាសពះអំបោកគេណាញោមណាអាយុ70 80ហើយនឹងទៅសពះអំបោកអ្នកយាមគុកនឹងចេញពីគុកមកខូចតដែលចូលទៅប៉ូលីសចាប់បានមានណាគេធាក់អាស្បែកជើងប៊ូគេហ៎ខ្ញុំស្គាល់ហ៎ស្បែកជើងធំធំហ៎ PM មានណាដាក់ភឹងទៅឲ្យគាត់ណាអាយុ80ទៅហ្នឹងចិត្តម្ដាយមិនទេខ្ញុំចិត្តម្ដាយសង្វេចចាទៅលុតជង្គង់ថ្វាយអង្គម PM ហ្នឹងប្រាប់ថាក្មួយហើយក្មួយឯងវាយអ៊ំវិញកុំវាយអីកុំវាយអីខ្ញុំកុំវាយកូនហើយពេលអឹមនោះគាត់ហួសចិត្តគាត់ថែមជ័យឯងអញ្ចឹងបានកូនខូចហ្នឹងអាណិតកូនញោមមើលទឹកចិត្តអីញោមទឹកចិត្តម្ដាយអញ្ចឹងប៉ុន្តែអញ្ចឹងបានអាត្មាថាយើងស្រឡាញ់ហើយប៉ុន្តែពេលយើងក៏ត្រូវចេះមានវិធីរំដោះខ្លួនចេញពីសេចក្តីទុក្ខដែរណាញោមណាគេមិនអាចធ្វើត្រូវចិត្តយើងរហូតទេមែនទេញោមហ្នឹងហើយអញ្ចឹងរៀនអនុញ្ញាតឲ្យគេខុសពីចិត្តយើងណាញោមណាមែនបានន័យថាយើងអត់ខ្វល់ទេយើងប្រឹងហ្នឹងមែនទេញោមណាប្រឹងអស់លទ្ធភាពហើយប៉ុន្តែកម្មឯងពីណាអ្នកទទួលញោមឯងអ្នកទទួលទៅខ្ញុំអាណិតខ្ញុំជួយអស់លទ្ធភាពប៉ុណ្ណឹងហើយត្រូវមានអីគេចុងក្រោយមិញញាតិញោមត្រូវមានអីអូបេខាណ៎ចេះហើយណាប៉ុណ្ណឹងលេខអីញោមណាអ្នកក្នុងសង្គីលកសោតពុទ្ធព្រះអង្គសម្ដែងពីទួលនទីរបស់មេដាល្អមាន5យ៉ាងទី1ហាមកូនមិនឲ្យធ្វើអាក្រក់តាំងពីអិរិយាបថតាំងពីអកប្បកិរិយាពាក្យសម្ដីចេះជេរចេះអីហ្នឹងគឺថាប្រញាប់ហាមបើមានដៃមានជើងដើរលួចគេអីកុំសប្បាយចិត្តជាមួយកូនលួចបានរបស់មកហ្នឹងអាហ្នឹងគ្រោះថ្នាក់ថ្ងៃក្រោយយើងកើតទុកឲ្យសោះកូនអញ្ចឹងវឹកវើនហាមឃាត់មិនឲ្យកូនហ្នឹងធ្វើអំពើអាក្រក់ទី2ដឹកនាំកូនហ្នឹងឲ្យធ្វើអំពើល្អចេះគោរពចេះគួសមសម្ដីទន់ភ្លន់ចេះដាក់បាតចេះធ្វើទានចេះរៀបចំអិរិយាបថយ៉ាងម៉េចឲ្យសមរម្យតាំងពីទូចមកកុំចាំធំហើយមិនមែនធ្វើតែពីទូចទេធំឡើងក៏នៅតែបន្តឲ្យកូនហ្នឹងចេះឱនលំទូនចេះធ្វើទានចេះជួយសង្គ្រោះអ្នកដទៃអ្នកដែលបានប្រយោជន៍អំពីកូនល្អមុនគេគឺម៉ែឪនឹងឯងហើយទី3ព្រះអង្គឲ្យម៉ែឪនឹងបញ្ជូនកូនទៅរៀនកុំឲ្យកូនលងងខ្លៅវាព្រោះកូនត្រូវឈរឯករាជ្យដោយខ្លួនឯងនៅថ្ងៃអនាគតមិនអាចរស់នៅជាមួយនឹងឪពុកម្ដាយនឹងរហូតទេអញ្ចឹងចំណេះដឹងជាសសរបង្គោលជីវិតដើម្បីឲ្យជីវិតនឹងបានរឹងមាំដល់ទី4ត្រូវរៀបចំអនាគតគ្រួសារឲ្យកូនមិនមែនជាការបង្ខិតបង្ខំទេប៉ុន្តែម៉ែឪមានតួនាទីមួយនឹងសំខាន់រៀបចំទុកដាក់កូនចៅតាម
ការស្រឡាញ់ពេញចិត្តរបស់កូនផងពីសម័យដើមម៉ែឪជាអ្នករៀបចំប៉ុន្តែសម័យឥឡូវនេះមិនចឹងទាំងស្រុងទេប៉ុន្តែក៏ត្រូវតែនៅក្រោមការមើលការខុសត្រូវរបស់មាតាបិតាដែរហើយក៏គុំបង្ខិតបង្ខំធ្វើឲ្យគ្នាមានសម្ពាធដែរវាអាចមានបញ្ហានៅថ្ងៃក្រោយទៅវិញហើយទី4ទី5ព្រះអង្គឲ្យម៉ែឪនឹងចែកទ្រព្យទៅតាមកាលពេលវេលាពេលកូននៅរៀនក៏ចែកតាមពេលនៅរៀនពេលរៀបការក៏ចែកតាមពេលរៀបការប៉ុន្តែលោកក៏មិនឲ្យម៉ែឪនឹងចែកទាំងអស់ដែរពីព្រោះត្រូវទុកដាក់សម្រាប់ចិញ្ចឹមខ្លួនឯងប្រយ័ត្នកូននឹងមិនល្អពេលយើងចែកទ្រព្យអស់ទៅអានឹងយើងគ្រោះថ្នាក់អត់មានអីទ្រព្យខ្លួនអញ្ចឹងខ្ញុំគិតថាពីចង់បើនិយាយពីទ្រព្យវិញថាទៅចែកបែងចែកទ្រព្យនឹងជា3ទី1ទ្រព្យសម្បត្តិដីធ្លីស្រែចម្ការលុយកាក់ហ្នឹងអាហ្នឹងចាំបាច់ទេត្រូវឲ្យកូនបើឧទាហរណ៍ថាកូននៅរៀននៅសូត្រឲ្យកូនអាចមានចំណេះដឹងកូនរៀបការទៅក៏កើតមុខលម្អឲ្យតែប៉ុណ្ណេះអាហ្នឹងជាគាត់ថាកម្រិតទាបមួយឯងចាំទ្រព្យមួយទៀតដែលត្រូវម៉ែឲ្យចែកដែរគឺចំណេះដឹងឲ្យកូនទៅរៀនទ្រព្យមួយទៀតដែលសំខាន់គឺគុណធម៌សីលធម៌ដែលជាទ្រព្យសំខាន់នៅក្នុងចិត្តសន្តានរបស់កូនគឺឲ្យកូននឹងយល់ដឹងពីអ្វីល្អអ្វីអាក្រក់អ្វីគួរធ្វើអ្វីមិនគួរធ្វើអ្វីជាបុណ្យអ្វីជាបាបមានសតិបញ្ញាស្មារតីយល់ដឹងអំពីការពិតនៃជីវិតនេះមិនស្មុគស្មាញមិនភ័យមិនព្រួយបារម្ភហ្នឹងអានឹងទ្រព្យហ្នឹងក៏ត្រូវតែម៉ែឪរៀបចំឲ្យកូនដែរហើយម៉ែឪខ្លួនឯងនឹងត្រូវយកទ្រព្យហ្នឹងមកទុកខ្លួនឯងគឺទ្រព្យបញ្ញាហ្នឹងឯងអញ្ចឹងម៉ែឪល្អទី1ហាមកូនមិនឲ្យធ្វើខុសទី2ណែនាំកូនឲ្យធ្វើល្អទី3ឲ្យកូនទៅរៀនទី4រៀបចំគួសារឲ្យកូនទី5ចែកទ្រព្យតាមកាលឲ្យកូនអានឹងជាទួនាទីរបស់មាតាបិតាល្អអនុមោទនាមាតាបិតានឹងបើនិយាយដោយសង្ខេបមានគុណ2យ៉ាងទី1គេហៅជាតិគុណមានន័យថាបានផ្ដល់កំណើតគាត់ផឹងពើពោះទ្រាំលំបាកផ្ដល់កំណើតឲ្យយើងមានជីវិតបានមើលឃើញពិភពលោកនេះបើគ្មានអ្នកទាំងពីរទេយើងក៏មិនបានមានឱកាសមកមើលឃើញពិភពលោកនេះដែរនឹងលោកហៅថាជាតិគុណដែលបានផ្ដល់កំណើតឲ្យយើងរស់រៀនមានជីវិតមកទី2លោកហៅថាឧបការៈគុណមានន័យថាការចិញ្ចឹមបីបាច់ថែរក្សាបាយទឹកនំចំណីសម្លៀកបំពាក់ហូបចុកគ្រប់បែបយ៉ាងទាំងអស់រពេលណានឹងថាឲ្យម៉ែឪភ្លេចកូននឹងពិបាកណាស់មានម៉ែឪខ្លះក៏មិនល្អចឹងដែរតិចតួចកើតកូនហើយក៏បោះចោលតែវិភាគតិចណាស់មិនច្រើនទេប៉ុន្តែភាគច្រើនជាទូទៅហ្នឹងគឺថាដោយសេចក្តីស្រឡាញ់ទឹកចិត្តមេត្តាព្រមវិហារធម៌មកលើកូនតាំងពីនៅក្នុងផ្ទៃមិនទាន់ឃើញកូនរៀងមិនផុសបន្តែដឹងថាកូនចាប់កំណើតមកគឺថាស្រឡាញ់ពេញចិត្តមើលថែរក្សាខ្លួនឯងខ្លាចប៉ះពាល់ដល់កូនហ្នឹងជាព្រមវិហារធម៌ដ៏ត្រជាក់ត្រជុំបើខ្វះព្រមវិហារធម៌របស់ឪពុកម្ដាយហ្នឹងកូនមិនបានសុខទេស្លាប់នៅក្នុងពោះគេទម្លាក់ចេញអីចឹងទៅក៏បានវាមានម្ដាយឪពុកអញ្ចឹងដែរ
អញ្ចឹងនិយាយដោយសង្ខេបមកគឺថាម្ដាយឪពុកហ្នឹងមានគុណពីរប្រភេទហ្នឹងគឺជាតិគុណបានផ្ដល់កំណើតឲ្យយើងឃើញពិភពលោកនេះហើយនឹងទី2ឧបការគុណដែលជួយបីបាច់ថែរក្សាបើទោះជាម៉ែឪនឹងក្រប្របាអត់មានទ្រព្យសម្បត្តិអត់មានឡានវិឡាម៉ូតូល្អប៉ុណ្ណាក៏ដោយប៉ុន្តែការបីបាច់ថែរក្សារបស់គាត់លទ្ធភាពដែលគាត់មានប្រមាណគាត់ចិញ្ចឹមយើងអស់លទ្ធភាពប៉ុណ្ណឹងហើយហើយយើងមិនអាចទៅបខំគាត់ឲ្យគាត់យកអីឲ្យហ៊ូសពីសមត្ថភាពគាត់មកបានហើយឬក៏ប្រៀបធៀបជីវិតប្រៀបធៀបគាត់នឹងទៅម៉ែគេនោះម៉ែគេមានជាងម៉ែគេល្អជាងម៉ែឯងមិនក៏អត់អញ្ចឹងមិនអាចប្រៀបធៀបអញ្ចឹងបានទេបនយើងមានប៉ុណ្ណឹងមកកើតជាមួយគាត់ប៉ុណ្ណឹងយើងគួរតែអរគុណអ្វីដែលគាត់ធ្វើចំពោះយើងអាហ្នឹងទើបជាកូនល្អអញ្ចឹងសូមតាំងចិត្តសប្បាយចិត្តហើយនឹងសម្ដែងការគោរពដឹងគុណកតញ្ញូកតវេទិតាធម៌ចំពោះមេដាបេដាអ្នកអស់លោកនឹងបានចម្រុងចម្រើនដោយសារទឹកចិត្តល្អការដឹងគុណនេះឯងយើងម្នាក់សួរពីរឿងថាតើសម្លាប់សត្វធ្វើមហូបជូនឪពុកម្ដាយនឹងវាបាបដែរអត់ទេវិញចេះបើនិយាយពីរឿងសម្លាប់វាបាបឯងព្រោះធ្វើឲ្យអ្នកដតីឈឺចាប់ធ្វើឲ្យគេបាត់បង់ជីវិតចឹងហើយអើបើទោះជាអ្នកខ្លះតើត្រីសាច់អីទាំងអស់ហ្នឹងដើម្បីចិញ្ចឹមមនុស្សអាហ្នឹងយើងអ្នកថាទេមិនមែនសត្វហ្នឹងអ្នកថាទេពេលប្រាប់ពេលគណៈដែលចិញ្ចឹមដែលឆ្អិនហើយហ្នឹងយកទៅជូនគាត់អាហ្នឹងជារឿងបន់មួយផ្សេងពពុទ្ធលោកមិនសរសើរបន់របៀបហ្នឹងឯងបើទោះជាសម្លាប់សត្វយើងមកប្រគេនលោកក៏ដោយបើលោកដឹងលោកមិនអាចឆាន់របស់ហ្នឹងបានឯពីព្រោះវាប៉ះពាល់ថាដោយសារតែខ្លួនលោកធ្វើឲ្យគេសម្លាប់ជីវិតហ្នឹងដោយឃើញនឹងភ្នែកថាគេសម្លាប់ដើម្បីលោកដោយឮថាគេប្រាប់ថាគេសម្លាប់មន់ហ្នឹងដើម្បីលោកឬក៏គ្រាន់តែលោកសង្ស័យហ្នឹងក៏លោកឆាន់បានដែរអញ្ចឹងត្រឡប់មកវិញពុទ្ធលោកប្រសើរទេយ្យធម៌ដែលស្អាតបរិសុទ្ធមិនប៉ះពាល់ដោយការលួចឆក់ប្លន់ឬក៏សម្លាប់គេដើម្បីមកធ្វើទៀនព្រះអង្គមិនសរសើរទេពីព្រោះវាលាយឡំគ្នាវាមានបាបផងវាមានបុណ្យផងតែបើយើងចង់ធ្វើទៀនកុំលោភកុំលន់កុំចង់បានល្អហើយធ្វើអាក្រក់ឲ្យមកធ្វើបុណ្យហ្នឹងស៊ីសងគ្នាមិនកើតទេបើបុណ្យមានពេលណាមួយបុណ្យឲ្យផលទៅប៉ុន្តែបាបហ្នឹងក៏វាឲ្យផលតាមនឹងអញ្ចឹងទៅអញ្ចឹងយើងព្រមសន្តោសតាមអ្វីដែលយើងមានហើយយើងធ្វើទៀនតាមសមត្ថភាពដែលយើងមានហើយនឹងយើងបានបន់ច្រើន